Aloha Hello កណាពេលនេះបងតៃកំពុងតែនៅកោះរ៉ុងហើយបងតៃសម្រេចចិត្តថាចង់ផ្ញើសារទៅកាន់ my best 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 friend ម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងនេះជាសារសម្រាប់អូនឯងក៏ប៉ុន្តែបងអត់ដែលសម័យទេថាអូបងនឹងស្និទ្ធជាមួយនឹងកណាដោយសារតែការពេលយើងជួបគ្នាហ្នឹងក៏យើងមិន share អីគ្នាច្រើនណាស់ថាគេហើយពេលវេលាមួយដែលអនឯងដើរចូលមកបងតែតែឃើញអាស្នាមញ៉ាំអនឯងញ៉ាំឡើងបាត់ភ្នែកហ្នឹងតែកណា so so cute ហើយអ្វីដែលបងរៀនពីខ្លួនឯងគឺ energy ជាមនុស្សស្រីរបៀបថាចា being feminine ណារបៀបណាអូ I love what I love ហើយនៅក្នុងការ express ថាបងខ្ញុំស្រឡាញ់អាហ្នឹងអញ្ចឹងបងខ្ញុំស្រឡាញ់អានេះអញ្ចេះហើយរបៀបថាពេលដែលដឹងពេលដែលយើងស្គាល់ខ្លួនឯងថាយើងចូលចិត្តអីយើងចង់បានអីបងចង់ក្លាយជាមនុស្សចង់ដែរពីព្រោះស្តង់ដាដែលបងមានគឺសិតតែ made up by other people ប៉ុន្តែអូនឯងក៏ជាមនុស្សម្នាក់ដែលបងរៀនជាមួយដែរនៅក្នុងការថា I enjoy អីដែលយើងមាន I enjoy អីដែលខ្ញុំចង់បានហើយ it's okay to be for happy for other people ចឹងមកឲ្យអូនឯងរបៀបថា so cheerful so សប្បាយចិត្តអញ្ចឹងពេលដែលបងឃើញអូនឯងម្ដងម្ដងមកតែងតែមានអារម្មណ៍ថាអើយអាការញ៉ាំបាត់ភ្នែកហ្នឹង I need that in my life ហើយរយៈពេលនៅមួយគ្នាឆ្នាំ2025បងចាំថាពេលដំបូងយើងជួបគ្នាដល់អូនឯង stress ពីរឿងការងារហើយរហូតដល់ឥឡូវនេះអូនឯងមកដល់ deputy ហើយអូនឯងក្លាយទៅជាមនុស្សម្នាក់ដែលសម្រេចចិត្តហើយបងឃើញអូនឯង grow អូនបងធ្លាប់ឃើញអូនឯង stress anxious រៀងភ័យនៅក្នុងការធ្វើការរហូតដល់ឥឡូវនោះអូនឯងជាអ្នកសម្រេចចិត្តអូនឯងជាអ្នក advocate អូនឯងជាអ្នកឲ្យធ្វើការបង្ហាញអីមួយហើយអូនឯងថា yes, I can do it បង and I'm very proud of myself and that's so good អូនអានោះគឺជា growth មួយដែលអូនឯងបងមើលឃើញតាមអីដែលបទពិសោធន៍ដែលបងបានមើលឃើញជាមួយអូន and បង so admire បង so happy for you ដែលអូនឯងបានឈានមកដល់នឹងបងចាប់ដើមបៃឡាំមិនខ្មែរក៏អត់ច្បាស់អង់គ្លេសក៏អត់ច្បាស់ដែរប៉ុន្តែបងសង្ឃឹមថាអូនឯងយល់អីដែលបងនិយាយ okay បងកូនសារមួយដែលបងនឹងសុំទៅអូនបងចង់ឲ្យអូននឹង take care ខ្លួនឯងដូចពេលដំបូងដោយសារឥឡូវហ្នឹងបងមើលឃើញថាអូនប្រអប់ទៅការងារខ្លាំងហើយបងពិតជាអរគុណនិយាយទៅពិតជា admire អូនឯងដែលអូនឯងនឹងអូនឯងដែលអូនឯងទៅប្រៀបថាចង់បៀលការងារហ្នឹងណាប៉ុន្តែបងឃើញអូនឯង less sleep អូនឯងមកទៅអូនឯងហត់ខ្លាំងហត់ច្រើនហើយអើយពេលវេលាសម្រាប់របស់អូនហ្នឹងគឺមើលទៅអូនឯង sacrifice សម្រាប់ដើម្បីការងារអញ្ចឹងបងចង់ឲ្យអូនធ្វើម៉េចសាកថ្មខ្លួនឯងឲ្យច្រើនជាងមុនហើយអើយបងនិយាយថាការងារ it will work អូនណោះអញ្ចឹងដាក់ energy យើងបែងចែក energy ល្មមនៅក្នុងការងារហើយនិង energy ដាក់មកលើខ្លួនឯងព្រោះបងពិតជាចង់ឃើញកណាដែល so cute កណាដែលធ្វើខ្លួនដែល enjoy កណាដែលសប្បាយនៅក្នុងការសាកអីថ្មីថ្មីហើយកណាដែលគេងបានគ្រប់គ្រាន់អឺនឹងឯងហើយបងណអបើអត់ចង់ឃើញអូនឯងណាស្លេកហើយអត់មានពេលនៅក្នុងការវាយ cushion ឲ្យចូលតទៀតទេ no កណាអូនចំណាយពេលស្រឡាញ់ខ្លួនឯងច្រើនច្រើនពីព្រោះការងារដែលអូនឯងធ្វើ it's already very good ហ្មងហើយអញ្ចឹងបងសង្ឃឹមថានៅក្នុងឆ្នាំ2026ពេលដែលពួកយើងជួបគ្នាយើងនឹងសប្បាយមួយគ្នាតទៅទៀតហើយនឹងដើរលេងធ្វើមកយើងរៀប plan ណអូនធ្វើមកយើងរៀប plan ហើយគ្នាយើងជុំគ្នាដើរលេងឲ្យបានសន្យាមួយបងធ្វើនឹងណោះសេរីឲ្យចាញ់